បងអូនញ៉ាំខ្សោះទៅទៀតមួយទៅត្រីបកហើហើហើឆ្ងាយបាច់បាច់ព្រួយវាចោលផងវាចុកពោះបែរនេះចាញ់ហ្នឹងតពោះហ្នឹងបាក់នេះចេញthank you.
្ញុំអស់ឡើងច្រើនThank you.
រើនខ្ញុំជួយមើលពីខ្ញុំមកខ្ញុំជួយចុចតាមដានមើលផងអរគុណ